ងរីករាយក្រុមបច្ចេកទេសអង្គការ MCC ប្រទះឃើញជ្រូកទឹកក្នុងសមុទ្រខេត្តកំពតប្រមត្តរទេសិកជនក្រុមបច្ចេកទេសនៃអង្គការអភិរក្សសមុទ្រកម្ពុជាដែលហៅកាត់ថា MCC បានប្រកាសពីដំណឹងរីករាយមួយក្រោយក្រុមខ្លួនបានប្រទះឃើញវត្តមានជ្រូកទឹកជាប្រភេទងាយរងគ្រោះលើពិភពលោកក្នុងដែនសមុទ្រកម្ពុជាខេត្តកំពតនេះបើតាមការបញ្ជាក់របស់អង្គការអភិរក្សសមុទ្រកម្ពុជាកាលពីថ្ងៃទី14ខែកក្កដាឆ្នាំ2024អង្គការអភិរក្សសមុទ្រកម្ពុជាបង្ហាញថាយើងមានសេចក្តីរំភើបរីករាយក្នុងការចែករំលែកព័ត៌មានមួយនេះទៅកាន់អ្នកស្រឡាញ់ធម្មជាតិនេះជាវីដេអូជ្រូកទឹកនៅក្នុងសមុទ្រខេត្តកំពតក្នុងអំឡុងពេលនៃការសិក្សាស្រាវជ្រាវថនិកសត្វសមុទ្ររបស់យើងកាលពីសប្តាហ៍ទី1ក្នុងខែកក្កដាឆ្នាំ2024សត្វសមុទ្រដ៏កម្រមួយនេះគឺជាសញ្ញាបង្ហាញថាជីវៈចម្រុះសមុទ្រមានភាពល្អប្រសើរនិងជាប្រភេទសត្វដែលងាយរងគ្រោះរបកកំហើញនេះមិនត្រឹមតែជាលើកទី1សម្រាប់តំបន់របស់យើងប៉ុណ្ណោះទេប៉ុន្តែក៏ជាការបោះជំហានទៅមុខដ៏សំខាន់សម្រាប់ការស្រាវជ្រាវនិងអភិរក្សថនិកសត្វសមុទ្រដ៏អស្ចារ្យទាំងនេះនៅក្នុងប្រទេសកម្ពុជាជាផងដែរទន្ទឹមនឹងការប្រកាសពីវត្តមានសត្វប្រភេទងាយរងគ្រោះលើពិភពលោកនៅខេត្តកំពតនេះអង្គការអភិរក្សសមុទ្រកម្ពុជាបានបង្ហាញនៅក្តីសង្ឃឹមថាពលរដ្ឋគ្រប់រូបរួបរមគ្នាការពារដល់ជ្រូកទឹកនេះនិងសត្វសមុទ្រផ្សេងទៀតឲ្យនៅតែបន្តមានវត្តមាននៅក្នុងសមុទ្ររបស់យើងគួរជម្រាបថាជ្រូកទឹកជាប្រភេទមានដោយកម្រនិងបានចុះបញ្ជីក្រហម IUCN ជាប្រភេទងាយរងគ្រោះលើពិភពលោកប្រភេទនេះត្រូវបានចុះបញ្ជីឧបសម្ព័ន្ធ1របស់អនុសញ្ញាសៃតេជ្រូកទឹកមានទំហំធំប្រហាក់ប្រហែលនឹងផ្សោតដែរប៉ុន្តែវាធាត់ជាងហើយមានភ្លុក2ដូចដំរីដែលដោះចេញពីអញ្ចាញធ្មេញនិងមានប្រយចំហៀងធំរាងដូចច្រវាទូកវាមានស្បែករលុងពណ៌ត្នោតឬប្រផេះក្រមៅនិងដោះរមួយរន្ធច្រមុះស្ថិតនៅទីតាំងចុងច្រមុះហើយមានសន្ទះក្របសម្រាប់បិទនៅពេលវាមុជទៅក្នុងទឹកគេសន្និដ្ឋានថាខ្លួនវាពេលដែលទើបកើតមានប្រវែងពី1ទៅ 1.5 ម៉ែត្រហើយមានទម្ងន់25ទៅ35គីឡូក្រាមដោយឡែកនៅពេលពេញវ័យវាអាចមានប្រវែងពី 3.3 ទៅ 4.1 ម៉ែត្រនិងទម្ងន់1000គីឡូក្រាម